Thakun. ទឹកផ្លែឈើម៉ាលីចម្រាញ់ពីផ្លែឈើស្រស់ 100% សម្បូរទៅដោយវីតាមីនល្អសម្រាប់សុខភាពរបស់អ្នកជាមួយនឹងស្មាតឡូនុយលោកបានកាន់តែច្រើនប្រើ